អតីតស្ដេចប្រដាល់គុណខ្មែរលោកអេភូថងឆ្លងកូវីដ-19ខណៈកំពុងមានជំងឺប្រចាំកាយលោកអេភូថងអតីតស្ដេចប្រដាល់គុណខ្មែរបាននឹងកំពុងសម្រាប់ព្យាបាលជំងឺកូវីដ-19នៅពហុកលដ្ឋានជាតិអូឡាំពិកបន្ទាប់ពីលោកបានធ្វើតេស្តរកឃើញវិជ្ជមានកាលពីចុងសប្តាហ៍មុនស្របពេលគ្រូបង្វឹករូបនេះកំពុងមានជំងឺប្រចាំកាយដូចជាលើសជាតិអាស៊ីត ខ្លាញ់រុំបេះដូងសម្ពាធសរសៃបេះដូងនិងលើសជាតិស្ករបន្តិចផងដែរតែយ៉ាងណាក្រោយពីសម្រាប់ព្យាបាលមួយសប្តាហ៍អាការៈរបស់លោកអេវិតថងបានធូរស្រាលច្រើនហើយបន្ទាប់ពីទទួលបានការយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យប្រភពជាតិស្និទ្ធរបស់អតីតអធិរាជកែងឆេះជង្គង់ហោះខាងលើបានឲ្យដឹងថានៅថ្ងៃទី11ខែកក្កដាឆ្នាំ2021កន្លងទៅជំងឺចាស់របស់លោកបានរើឡើងវិញហើយក្រុមគ្រួសារក៏បញ្ជូន ទៅមន្ទីរពេទ្យបន្ទាប់ពីពិនិត្យឃើញថាលោកអេប្រថងពិតជាមានអាស៊ីតឡើងខ្លាំងខ្លាញ់រុំបេះដូងនិងសម្ពាធសរសៃឈាមបេះដូងថែមទៀតព្រោះលោកថត់ពេកបន្ទាប់មកក្រុមគ្រូពេទ្យក៏បានធ្វើតេស្តសំណាកដើម្បីរៀបចំឲ្យលោកសម្រាប់ព្យាបាលតែបែរជាទទួលលទ្ធផលវិជ្ជមានកូវីដ-19 ទៅវិញបន្ទាប់ពីតេស្តវិជ្ជមានក្រុមគ្រូពេទ្យក៏បានរៀបចំបញ្ជូនមកសម្រាប់ព្យាបាលនៅមជ្ឈមណ្ឌល ជំងឺកូវីដ-19នៅពហុកលដ្ឋានជាតិអូឡាំពិកដោយថ្ងៃទី1លោកមានអាការៈធ្ងន់ធ្ងរបន្តិចតែដោយមានការយកចិត្តទុកដាក់មើលថែនិងព្យាបាលពីសំណាក់ក្រុមគ្រូពេទ្យនៅថ្ងៃបន្ទាប់រហូតដល់ថ្ងៃទី16កក្កដានេះលោកអេប៊ូថងគឺបានធូរស្រាលបន្តិចហើយម្យ៉ាងលោកអេប៊ូថងនិងក្រុមគ្រួសារដែលគ្រប់អាយុចាក់វ៉ាក់សាំងក៏បានចាក់វ៉ាក់សាំងការពារកូវីដ-19រួចរាល់ហើយដែរប្រភពខាងលើបានបន្ថែមថា យ៉ាងណាកំឡុងពេលជំងឺរបស់លោកឬឡើងរហូតត្រូវបញ្ជូនទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនិងរកឃើញកូវីដ-19លោកមិនបានប្រស្រ័យតាក់ទងជាមួយនឹងសះគុណឬកូនកោននោះទេលើកលែងតែភរិយារបស់លោកតែប៉ុណ្ណោះគឺអ្នកស្រីសាំងសម៉ាលីបានធ្វើតេស្តជាច្រើនលើកសុទ្ធតែទទួលផលអវិជ្ជមានពុំបានឆ្លងពីស្វាមីនោះទេបាទប្រិមត្តជាទីគោរពប្រាប់អានបាទនេះគឺជារឿងគួរឲ្យភ្ញាក់ផ្អើលដែលអតីតស្ដេចប្រដាល់គុណខ្មែរគឺលោកអេប
ដល់ការសាហាវមួយនេះនឹងអាចបានត្រឡប់មកជួបជុំគ្រួសាររបស់លោកវិញបាទហើយលោកបានឆ្លងកូវីដ-19បានហើយលោកបានឆ្លងកូវីដ-19នេះតាំងពីថ្ងៃទី11កក្កដាឆ្នាំ2026មកម្លេះបាទរមណ្ដាពេលនេះគឺបានមួយអាទិត្យហើយអាការៈរបស់លោកក៏បានធូរស្រាលច្រើនដែរបាទខ្ញុំជូនពរឲ្យលោកឆាប់ជាសះស្បើយពីជំងឺដល់ការសាហាវមួយនេះនឹងអាចបានត្រឡប់មកជួបជុំគ្រួសាររបស់លោកវិញបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្